ឡូឡូ ចានេះមករត់ ឡូឡូឡូបាទ អូបងដល់ពីថ្ងៃយើងហ្មង អូខេឥឡូវពីរនាក់អរតែ follow មិញឬក៏ follow យូរហើយ អត់ទៅមើលយូរហើយ បាទ នេះក៏មើលយូរ មើលយូរហើយតែទំ follow មិញហ៎និយាយសមត្រង់អត់បានទេណា មកស្ដាប់ តែឆ្នាំហ្នឹងភ្លៀងច្រើនហើយហើយផ្ទះក៏កាចដែរណា អត់និយាយត្រង់ អូខេបាទ follow យូរហើយ បងឯង follow យូរហើយបាទ ដើរតម្រង់មកបដ ாய் ឃើញតម្រង់មកហើយ បាទ បាទ បាទទៅចម្លងមក ហើយ ហើយថា follow បានលុយ បានលុយតែបាន share អត់ អានេះ TikTok បើ Facebook Facebook អត់ទាន់បាន share ផង Facebook ខូច បាទ ទុំយកមកវិញបាន TikTok ដែរ អូខេអញ្ចឹងគឺអត់អីទេគឺខ្ញុំជូនតាមអ្វីដែលខ្ញុំបានសន្យាអញ្ចឹងអ្នកត្បូងឃ្មុំ10 20 20ម៉ឺនបាទបាទបាទ បងស្រីដល់20ម៉ឺនដែរ បាទសួរអារម្មណ៍ណាសួរអារម្មណ៍បាទមកអត់លទ្ធផលមួយឈុតទៀតបាទ បងប្អូនទាំងអស់គ្នាកុំភ្លេច follow តាមខ្ញុំព្រោះគាត់ឲ្យលុយពិតពិតគាត់អត់ភូតកុហកទេ ហើយមិនដើរមកបណ្ដោយឃើញ ជិះម៉ូតូមកបងឃើញបងនៅកន្លែងនោះអត់ហ៊ានដើរមកហ្មងជិះម៉ូតូបោកមកនេះហ្មងបាទ សប្បាយចិត្តខ្លាំងណា សប្បាយចិត្តបង អូខេអរគុណបងជូនពរបងស្នាឡឡបាទអូខេបងមកអារម្មណ៍មិនដែរបាទអំភើប ទៅតែមើលខ្លួនទៅមើលទៅវិញមកក្រែង មកក្រៅបានលុយទៀត បានលុយពិតពិត ហើយកូនមើលបងហត់ប៉ុន្តែកូននៅធ្វើការនៅប្រវត្តិកូនសេវាវាស្លូ អូខេអរគុណណាស់ហើយមានប្រាក់អី5ផ្ញើទៅកាន់បងប្អូនយើងនេះ តាមយ៉ា follow គាត់អីគាត់ឲ្យលុយពិតពិត ព្រោះមួយសប្តាហ៍យើងធ្វើ2ដងម្ដងគឺយើងចំណាយលុយ1លានរៀលអញ្ចឹងគឺយើងផលិតផលកំណត់សម្រាប់បាទគឺយើងមានផលិតផលកំណត់សម្រាប់តែណៃយកទៅអ៊ុត1ហ្មងគីឡូឆ្នាំ40លានណាហើយប្រើទៅជាហើយអូខេអរគុណអូនអរគុណបាទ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  Hello បាទបាទ follow ដែរមែនបាទ នេះ follow ដល់ អមកឆៃមកឆៃមកឆៃឆៃឆៃចុះអូខេ នេះ បាទទំ follow មិនឬ follow យូរហើយ យូរហើយបង បាទ យូរហើយ ច្បាស់ បាទបង បាទ បាទមកខ្ញុំលយទៅ ហ៊ានឥឡូវហ៊ានស្បាត់ពីគ្រូខៅគាត់ខៅមកស្បាត់ពីនេះបាទស្បាត់ពីនេះអូខេឥឡូវមកនិយាយមកស្បាត់ស្បាយមកពីបើ follow មិញមានបញ្ហាអីបើ follow បាក់យូរ follow យូរដែរហើយ គ្នា បាទ អូខេអញ្ចឹងប្រហែលបងណាគាត់បាន follow បងអ្នកស្បូកឃុំតែម្ដង បាទបងឈ្មោះ ហើយមកហ្នឹងមកធ្វើអី មកលេងហ្នឹង មកលេង បាទ អូខេឥឡូវគឺគាត់ជាមនុស្សចុងក្រោយដែលទទួលបានទឹកប្រាក់បាទ20ម៉ឺនរៀលពីការ follow page page កំណាប់សម្រាប់និយាយមិនថា page កំណាប់សម្រាប់ page ក្រុមការងារក៏បានដែរឲ្យតែក្រុមការងារកំណាប់សម្រាប់ follow ទទួលបានទឹកប្រាក់20ម៉ឺនរៀលអូខេអញ្ចឹងគឺទឹកប្រាក់នៅសល់20ម៉ឺនបាទចុងក្រោយបាទសម្រាប់អ្នកត្បូងឃ្មុំអូខេបងបាទសប្បាយចិត្តអត់ បាយចិត្តបងបាយ បាទ បាយចិត្តណា អត់ដែលធ្លាប់បានចឹងវិញមុនទេ បាយបង អត់ដែល ទី1 លើកទី1 បាទ ស្រួលស្រួលគឺ follow ស្រួល ចឹង5ផ្ញើ5ផ្ញើទៅកាន់បងប្អូនយើង ចាំថាថា អត់ follow follow លឿន ចង់ follow ឲ្យតែបង បានលុយចឹង បានលុយ អូខេបង ជួយៗបងនេះ កំណត់សម្រាប់មួយឈុតបងយកទៅអ៊ុតរង្វាន់ផងគីឡូឈ្នះលុយ បាទ បាទ40លានរៀលហើយយើងព្យាបាលបញ្ហាស្បែកមុខមុនជាប់អាចក្រួយមុខខ្មោចអាឡែស៊ីខំខាងសាច់គឺយើងព្យាបាលជាអញ្ចឹងមកបានទាំងលុយហើយបានទាំងផលិតផលប្រើទៀតអញ្ចឹងមកនេះកុំភ្លេចណាបាទអរគុណ បាទ